ការសរសេរនិយាយថាទីនៃការសរសេរភាសា CSS កន្លែងដែលយើងអាចសរសេរភាសា CSS សម្រាប់កែប្រែរចនា HTML វាមាន 3 កន្លែងទី 1 external CSS គឺយើងសរសេរនៅក្នុង file CSS ដែលយើងបានបង្កើតយើងមានបង្កើត file CSS នៅវីដេអូមុនមុន ហើយយើង link វាទៅកាន់ HTML file ហើយមួយទៀត internal CSS មានន័យថាយើងសរសេរ CSS នៅក្នុង HTML file តែម្ដងគឺនៅក្នុង head tag ហើយទី 3 គឺ inline CSS គឺយើងសរសេរនៅក្នុង HTML tag យើងសរសេរ HTML tag ដែលប្រើ style attribute ដើម្បីសរសេរវា អូខេ ឥឡូវយើងទៅមើលចំណុចទី 1 ការសរសេរនៅក្នុង file CSS អញ្ចឹងដើម្បីអាចឲ្យ CSS នេះខ្ញុំទៅបង្កើត ខ្ញុំទៅយើងបង្កើតមុនហើយណាយើងគ្រាន់តែទៅបើកវាមក ខ្ញុំបើកវា អូខេ ខ្ញុំបើកអានេះ 1 open with Visual Studio Code ហើយខ្ញុំបើក style ដែលយើងបង្កើតនៅវីដេអូមុនមុនរួចហើយ អញ្ចឹងយើងបង្កើតវាអញ្ចឹង អញ្ចឹងនៅពេលដែលយើងវាយ យើងដាក់ ខ្ញុំថាខ្ញុំ design ខ្ញុំប្រើជា learn web ចឹងទៅណា ខ្ញុំវាយអក្សរ learn web ជា control cell control s ណា control cell with control s okay ហើយយើង refresh វាមក យើងឃើញ learn web ចឹងជា default វាគឺពណ៌ខ្មៅ okay ចឹងយើងមក like code របស់យើងវិញ ចឹងយើងមើលទៅ like code របស់យើងគឺនៅពេលដែល យើងវាយចឹងហើយយើងមិនចង់ style វាទៅពណ៌ក្រហម ទៅពណ៌ អី ចឹងទៅស្រីលើយើង ខ្ញុំចង់ style វា ខ្ញុំប្រើ h1 okay ហើយខ្ញុំវាយ color red okay ខ្ញុំ save អានេះគឺយើងសេនៅក្នុង external ណា គឺយើងសេនៅក្នុង យើងចែក file ជា 2 មក គឺយើងមាន style css ជា file css តែម្ដង អញ្ចឹងយើងទៅ run វាឃើញ យើងឃើញវាប្រែប្រួលទេ អត់ទេ អត់ទេ ដូចស្អី កណ្ណាយើងចែកវាជា 2 អញ្ចឹងផ្សេងគ្នាអញ្ចឹងយើងត្រូវ link វាបញ្ចូលគ្នា link វាភ្ជាប់គ្នា អញ្ចឹងយើងត្រូវ link វាបញ្ចូលគ្នា អញ្ចឹងយើងត្រូវប្រើ tag មួយគឺ tag link ហើយសរសេរនៅក្នុង head tag okay ខ្ញុំវាយពាក្យ link ហ៎យើងគាត់តែប៉ុណ្្នឹងយើងឃើញយើងគ្រាន់តែ enter មកបានហើយ វា load មកហើយ ហើយនៅក្នុង rest នេះគឺយើងសរសេរ ឈ្មោះ style នេះ ឈ្មោះ css file របស់យើងនេះ សរសេរដូចណា style .css okay អញ្ចឹងតែប៉ុណ្្នឹងគឺរួចរាល់ហើយ អញ្ចឹងមានតែយើងបានភ្ជាប់វាជាមួយគ្នាភ្ជាប់អានេះ css file ភ្ជាប់ជាមួយ html អញ្ចឹងមានតែយើងអាចយកអានេះមករចនាអាពពួក html នេះបានហើយ ឥឡូវខ្ញុំចុច control s ដើម្បី save ហើយយើងទៅមើលដល់គ្នាណា ខ្ញុំដាក់អានេះពណ៌អី ពណ៌ក្រហម ណា ចាំមើលយើងទៅមើលវាលូត ពណ៌ក្រហម មែនអត់ ឃើញទេ ចឹងវាដំណើរការ ចឹងអានេះគឺជារបៀប សរសេរជា external ហើយ link ជាប់មកកាន់ html file យើងទៅមើលរបៀបមួយទៀត របៀបមួយទៀតគឺ internal css internal css ចឹងអានេះគឺយើងសរសេរនៅក្នុង html តែម្ដង ឥឡូវខ្ញុំអត់ link វា ដើម្បីកុំឲ្យវាមកជាប់តទៅគ្នា ខ្ញុំបង្វែកវាចេញ ចឹងខ្ញុំ close ហ្នឹងចោលបាត់ហើយ យើង close វាចោល ចឹងយើងបិទវាចោលទៅ អូខេ ចឹងយើង link យើងអត់ link វាទេណា internal sorry internal ទៅហើយណា internal css គឺយើងទៅសេនៅក្នុង ក្នុង head នេះ យើងវាយពាក្យថា style មក take style អូខេ ចឹងយើងទៅសេនៅក្នុងនោះ យើងដាក់ពាក្យថា style why take style មាន ps take sorry take style ហើយយើង វាយដូចគ្នាមកណា វាយតាម syntax របស់យើងមក color color red red មិន red ទេ កុំឲ្យ red ទៀតតខំ អត់ដឹងថាប្រែប្រួល green green ហើយយើង save វា ហើយយើងមកបើកប្រភេទរបស់យើង វាប្រែប្រួលហើយ អូខេ យើងធ្វើបានដូចគ្នា អត់បញ្ហា សេនៅលើហ្នឹងក៏បាន អញ្ចឹងអាហ្នឹងជាវិធីទី 2 ដើម្បី style html កែប្រែ html តែសួរទៅសេនៅក្នុងហ្នឹងល្អទេ ខ្ញុំនឹងប្រាប់នៅក្នុងវីដេអូថាវាល្មិចបានវាមានដល់តែ 3 4 កន្លែងទៅសេនោះ អាមួយទៀត ទី 3 ខ្ញុំលុបអាហ្នឹងចោលសិនកុំឲ្យវាជាន់នេះ អាទី 3 គឺអី និយាយពី inline style css
ស្អីទៅ inline size style css យើងទៅមើលបងប្អូនគ្នាហ្មងកុំឲ្យមើលក្នុងនេះវាវល់យើងទៅមើលនៅផ្ទាល់នេះតែម្ដងគឺនេះដូចខ្ញុំបញ្ជាក់នៅខាងដំបូងអញ្ចឹងខ្ញុំណែនាំឲ្យថា inline style css គឺវាសរសេរនៅក្នុង take តែម្ដងយល់អត់អញ្ចឹងគឺយើងប្រើ attribute មួយ attribute style ណាវាយតែប៉ុណ្ណឹងមក attribute style ហើយយើងដាក់អី color red វាយ property មក property មកអូ ठी color red មិន green ណាឥឡូវយើង change the red វិញទៅវាទៅ red អត់ទៅ red អូខេអញ្ចឹងអាហ្នឹងគឺយើងអាចប្រើអញ្ចឹងបានមួយទៀតហើយបើចង់ដាក់ property តមកទៀតយើងខណ្ឌវាដោយ semicolon ហើយយើងដាក់ font size ខ្ញុំដាក់100 pixel ហើយខ្ញុំ control s ដើម្បី save ហើយខ្ញុំ refresh វាបងប្អូនឃើញទេអាហ្នឹងគឺបែបហ្នឹងអញ្ចឹងទាំង3ហ្នឹងគឺជាវិធីដើម្បី style HTML ដើម្បីកែប្រែ HTML គឺវាមាន3ហ្នឹងហើយសួរថាមួយណាដែលល្អជាងគេខ្ញុំប្រកាសជាយកអាទី1ហើយតែស្អីអាពពួកនេះគឺបានតែបន្តិចតួចជាងទីយើងចង់កែប្រែវាបន្តិចតួចជាងទីកាលណីបើសិនជាយើងចង់កែប្រែវាច្រើនជាងនេះវាធ្វើឲ្យញ៉ៃញ៉ៃមែនតើកាន់តែវែងទៅហើយអា inline style នេះមួយទៀត internal css នេះ internal css នេះយើងទៅសេនៅលើនេះត្រូវអត់អញ្ចឹងកាលណាយើងទៅសេលើហ្នឹងវាកាន់ធ្វើឲ្យទៅវែងទៀតណាវាកាលណាយើងទៅសេមកវាមាន property មានតែ1 2ណាវាមានច្រើនទៀតហើយយើងទៅសេទៀតអញ្ចឹងមក file យើងនេះគឺវែងមែនតើកូតរាប់លានបន្ទាត់ណាអញ្ចឹងដល់ពេលមានបញ្ហាមួយគឺយើង scroll ចុះ scroll ឡើង scroll ចុះ scroll ឡើងគឺអស់វែងអញ្ចឹងជំរឿដែលល្អគឺអាមួយនេះគឺអាមួយលើគេនេះគឺយើងប្រើនេះបង្កើត file css មួយមកហើយ link វាជាមួយ HTML អូខេអញ្ចឹងសរុបមកវិញការសរសេរភាសា CSS មាន3កន្លែងគឺ external CSS internal CSS inline CSS ខ្ញុំមកចង់ឲ្យអ្នកនរគ្នាចាំយល់ម្នៃគ្រាន់តែយល់ទៅអូខេឲ្យយល់បែកឲ្យតែងថាសរសេរក្នុង CSS file ប្រើ link ឲ្យចាំកូពីអត់ខ្វល់ទេចង់ឲ្យអ្នកនរគ្នាយល់ថា external CSS គឺសេណាណា